សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋនីតិវ៉ាស៊ីនតោនសហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube នៅលើករហេតុទំព័រជាភាសាខ្មែរសម្រាប់យុបថ្ងៃប្រព័ស្ដ์ ទី28ខែធ្នូត្រូវជាថ្ងៃ100ខែមិករាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567គ្រិស្តសករាជ2023ជាដំងសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃ អរីគុណនិយាយថាការបណ្ដិញព្រះភិក្ខុជួនកកដាចេញពីទឹកដីដែនដីកម្ពុជាក្រោមពីសํานះអាញាធិបតីវៀតណាមបង្ហាញអំពីការបាត់បង់សិទ្ធិសេរីភាពធនធានធ្ងោនៃពលរដ្ឋខ្មែរក្រោមបងអូនថ្លៃលោកហ៊ុនសែនលោកអង្ញាឡាញ់ភេរ៉ាទទួលបានសិទ្ធិកាន់កាប់ផ្ទៃដីបឹងតមុកចិត្ត20ហិកតាជាលើកទី2 លោកហ៊ុនម៉ាណែតថាទិវានយោបាយឆ្នះឆ្នះនឹងការបញ្ចប់សង្គ្រាមនៅកម្ពុជាដែលប្រារព្ធឡើងនៅថ្ងៃទី29ខែធ្នូមានន័យស្មើនឹងទិវាសន្តិភាពរបស់កម្ពុជាអង្គការសង្គមស៊ីវិលស្នើឲ្យក្រសួងការងារពង្រឹងប្រសិទ្ធភាពសេវាប៉ះជាតិសន្តិសុខសង្គមមេដឹកនាំកូរ៉េខាងជើងប្រកាសឲ្យមានតបត្រៀមខ្លួនធ្វើសង្គ្រាមរួមនឹងកម្មវិធី Idea Talk ជាបន្តទៅនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្តារ មន្ត្រីអតីតកនិបកសង្គ្រោះជាតិមួយរូបអំពីន িয়োগ ឲ្យពលរដ្ឋខ្មែរកណ្ដាលប្រមាណជា17លានរៀលប្រ ong ប្រយ័តកុំឲ្យបាត់បង់ប្រទេសទៅក្នុងកណ្ដាប់ដៃវៀតណាមដោយសារតែអាជ្ញាធរវៀតណាមបានបង្ដេញព្រះវិខ ikkh ជួនកកដាមិនឲ្យសម្ដែងធម្មទេសនានៅលើទឹកដីកម្ពុជាក្រមតំណាងរាសអតីតកបប្រឆាំងលោកអ៊ុំសំអានបានសរសេរលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី27ខែធ្នូថាសិទ្ធសេរីភាពនៃពលរដ្ឋខ្មែរលើទឹកដីកម្ពុជា រដ្ឋខ្មែរលើទឹកដីកម្ពុជាក្រោមមានភាពខុសគ្នាស្រឡះពីសិទ្ធិសេរីភាពជនជាតិវៀតណាមដែលកំពុងរស់នៅដោយខុសច្បាប់នៅក្នុងរាជាណាចក្រកម្ពុជាព្រោះថាជនជាតិវៀតណាមទាំងនោះមានសេរីភាពគ្រប់គ្រាន់គ្រប់យ៉ាងដូចជាការបើកសមាគមវៀតណាមទាំង25រាជធានីខេត្តក្នុងប្រទេសកម្ពុជាការបើកសាលារៀនវៀតណាមការសាងសង់ស្តូបអនុសាវរីយ៍និងការបង្កើតវត្តអារាមវៀតណាមជាដើមដែលពួកគេចង់ជုပ်ជុំគ្នាតាមច្បាប់ចង់ដោយគ្មានអាជ្ញាធរខ្មែរណាម្នាក់ហ៊ានហាមឃាត់ឡើយ លោកបន្តថានថាដោយឡែកពលរដ្ឋខ្មែរដែលគ្រាន់តែចូលទៅលេងពលរដ្ឋខ្មែរក្រោមលើទឹកដីកម្ពុជាក្រោមទៅអាញាធរវៀតណាមបណ្ឌិញចេញមកវិញដោយគ្មានការតវ៉ាអ្វីទាំងអស់ជាក់ស្ដែងអាញាធរវៀតណាមបានបណ្ឌិញព្រះពិខុជួនកកដាដែលបានសំដែងធម៌មទេសនានៅវត្តខ្មែរក្រោមក្នុងខេត្តមាត់ជ្រុកនៃដីកម្ពុជាក្រោមកាលពីពេលថ្មីថ្មីនេះដោយយកលេសថាព្រះអង្គមិនបានសុំការអនុញ្ញាតច្បាប់ជាមុន គណៈប្រជើអធិការវត្តអះអាងថាបានសូមច្បាប់កន្លះខែមុនមកម្លេះលោកអ៊ុំសំអាងបញ្ជាក់ថាប្រតិជនជួនកក្តាគាត់ត្រូវអាញាធិបតីវៀតណាមមិនអនុញ្ញាតឲ្យជួបជាមួយពលរដ្ឋខ្មែរក្រោមបានយូរដែរដោយអាញាធិបតីវៀតណាមបណ្ឌិតព្រះអង្គចេញពីវត្តបន្ទាប់ពីព្រះអង្គបានជួបជាមួយបងប្អូនខ្មែរក្រោមបានមកតិច្មកទួចដែលនេះគឺជាការរំលោភសិទ្ធិសេរីភាពខាងសាសនារបស់ខ្មែរក្រោមយ៉ាងធ្ងន់ធ្ងរព្រះភិក្ខុជួនកក្តាគឺជាធម៌កក្ដិក ឬដល់លបៃលបាញ់មួយរូបមួយអង្គនៅប្រទេសកម្ពុជាប៉ុន្តែកាលពីពេលថ្មីថ្មីនេះព្រះអង្គបាននិមន្តទៅសំដែងព្រះធម៌នៅវត្តខ្មែរក្រោមក្នុងខេត្តមាត់ជ្រុកដែលដីកម្ពុជាក្រោមនឹងមានបំណងទៅសួរសុខទុក្ខបពរ័តផ្នែកក្រោមដែលរស់នៅនៅលើទឹកដីនោះផងដែរប៉ុន្តែព្រះអង្គត្រូវអញ្ញាតទៅវៀតណាមហាមឃាត់នឹងរៀបរៀងព្រះអង្គមិនអោយជួបសួរសុខទុក្ខបពរ័តផ្នែកក្រោមតែនោះឡើយជុំវិញបញ្ហានេះប្រាជ្ញៈវិខជួនកក្តាមានសំងកដេកាក្នុងវីដេអូមួយកាលពី អញ្ញាធម៌វៀតណាមបានប JECT ប្រាប់ដោយសារតែការសុំច្បាប់ឲ្យព្រះអង្គសម្ដេចធម៌ទេសនានៅពេលនោះមានរយៈពេលខ្លីពេកខណៈប្រជាអធិការប្រចាំវត្តខ្មែរក្រោមប JECT ថាព្រះអង្គបានសុំច្បាប់តាំងពីកាលខែមុនម្លេះព្រះអង្គព្រះសង្ឃអង្គនេះប JECT ថាដោយសារតែមិនបានសម្ដែងធម៌ទេសនាព្រះគ្រូជាអធិការក៏បាននិមន្តឲ្យព្រះអង្គមានសំរងអធិការទៅកាន់ពលរដ្ឋខ្មែរក្រោមហើយបានទៅជួបព្រះអង្គនៅទីនោះហើយព្រះភិក្ខុអង្គនេះក៏បានពូលទៅកាន់ពលរដ្ឋខ្មែរទាំងនោះ បានប្រមាណជា8នាទីប៉ុណ្ណោះអាញាធរក៏បានហាមឃាត់ទៀតដោយអះអាងថាអស់ម៉ោងជាក់ទិននឹងបញ្ហានេះកាលពីថ្ងៃទី6ខែតុលាឆ្នាំ2023អាញាធរវៀតណាមក៏ធ្លាប់បានបដិសេធមិនអនុញ្ញាតឲ្យសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពីរូបគឺលោកស្រុនស្រុននិងសហការីរបស់លោកទៅចូលរួមកម្មវិធីកាន់បិននៅខេត្តព្រះតាပင်ជាមួយពលរដ្ឋខ្មែរជាង100នាក់ផ្សេងទៀតនៅក្នុងទឹកដីកម្ពុជាក្រុងហើយអាញាធរវៀតណាមក៏បាន มันបានផ្ដាល់ការបកស្រាយអ្វីទាំងអស់ចំពោះបញ្ហានេះក្រុមអ្នកសង្កេតការណ៍លើកឡើងថាការរៀបរៀងរបស់អាញាធរវៀតណាមបែបនេះបង្ហាញឲ្យឃើញថារដ្ឋាភិបាលវៀតណាមមានការប្រុងប្រយ័ត្នចំពោះវັດធមានប្រជាពលរដ្ឋខ្មែរខ្លាំងបំផុតនៅលើទឹកដីកម្ពុជាក្រោមព្រោះថារដ្ឋាភិបាលកំពុងព្យាយាមលុកបំផាត់ទំនៀមទម្លាប់ប្រពៃនេះខ្មែរដែលពលរដ្ឋខ្មែរក្រោមកំពុងប្រកាន់ខ្ជាប់សប្ដាហ៍ថ្ងៃនេះខុសពីអាញាធរខ្មែរដែលអនុញ្ញាតឲ្យនិកុមកជន ឬកអានិកជនខុសច្បាប់វៀតណាមចូលលួចរើក្នុងទឹកដីកម្ពុជាតាមអង្គើចិត្តរហូតមកទាក់ទងនឹងបញ្ហានេះប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមលោកប្រាក់សេរីវុឌ្ឍបានលើកឡើងកាលពីពេលថ្មីថ្មីនេះថាសិទ្ធិសេរីភាពពលរដ្ឋខ្មែរក្រមកំពុងរងដល់ការគៀបសង្កត់ពីសំណាក់រដ្ឋាភិបាលវៀតណាមយ៉ាងធ្ងន់ធ្ងរសម្រាប់ថ្ងៃនេះជាពិសេសគឺការគៀបសង្កត់សិទ្ធិសេរីភាពផ្នែកសាសនាលើពលរដ្ឋខ្មែរក្រមតែម្ដងលោកបញ្ជាក់ថាប្រពៃណីសាសនាពលរដ្ឋខ្មែរក្រម តតថ្ងៃនេះរងការរឹតបិទបម្រិតបន្ទង់ពីអាជ្ញាធរវៀតណាមកាន់តែខ្លាំងក្នុងនោះตราប្រចាំវត្តអារាមនីមួយៗត្រូវរដ្ឋភិបាលវៀតណាមឆ្លាក់អសោវវៀតណាមទាំងអស់ដែលជាហេតុធ្វើឲ្យមានការប្រជុំបរមយ៉ាងធ្ងន់ធ្ងរពីការបាត់បង់ព្រះពុទ្ធសាសនានៃពុរដ្ឋខ្មែរក្រោមទៅថ្ងៃមុខបរោះខ្លាំងដែលដឹកនាំប្រទេសដោយការកាប់បំផ្លាញព្រៃឈើធនធានធម្មជាតិលុបបឹងនិងរំលោភដីរដ្ឋលោកហ៊ុនសែនបានសម្្រាច់កាត់ផ្ទៃដីបឹងតមោកឬបឹងកប់ស្រូវ ដោយអពលថ្លៃខ្លួនឯងគឺអុកញ៉ាលាញ់ភេរ៉ាដែលត្រូវជាស្វាមីអ្នកស្រីហ៊ុនសេងនីជាលើកទី2ក្នុងទំហំផ្ទៃដីជិត20เฮតាធ្វើជាកម្មសិទ្ធិបន្តពីឪពុកហ៊ុនសាយបានចែងអនុក្រឹតស្តីអំពីការកែសម្រួលផ្ទៃបឹងតាមុខឬបង្កប់ស្រូវកាលពីថ្ងៃទី17ខែសីហាឆ្នាំ2023ដែលទៅតាមប័ណ្ណធ្លាយនៅពេលនេះបានសម្រាប់កាត់ផ្ទៃដីបឹងតាមុខដែលស្ថិតក្នុងសង្កាត់ពុនសាំងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញ ទំហំជាង16ហិកតាដើម្បីធ្វើអនុប្រយោគទៅឲ្យទៅជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋប្រគល់ឲ្យអង្គការឡាញ់ភេរ៉ាធ្វើជាកម្មសិទ្ធិដោយពុននិងអាកោផ្សេងផ្សេងជាបន្ទុករបស់រដ្ឋលោកហ៊ុនសែនបានជាឲ្យរដ្ឋមន្ត្រីក្រសួងពកព័ន្ធនីតិត្រូវតែអនុវត្តតាមអនុក្រឹត្យនេះក្នុងនោះមានទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង រដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនិយមរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងស្ថាប័នពកព័ន្ធទាំងអស់ត្រូវអនុវត្តតាមខ្លឹមសារអនុក្រឹត្យនេះចាប់ពីថ្ងៃចុះហត្ថលេខាតទៅការកាត់ជ្រៀលដីបឹងតមុកឬបឹងកបស្រូវនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនបានកាត់ផ្ទៃបឹងនេះចំនួន3ទីតាំងទៅឲ្យប្អូនថ្លៃរបស់ខ្លួនកាលពីដើមខែមករាឆ្នាំ2023ម្ដងរួចទៅហើយនោះកាលពីថ្ងៃទី4ខែមករាឆ្នាំ2023 លោកហ៊ុនសែនបានចេញអនុក្រឹត្យស្ដីអំពីការកែសម្រួលផ្ទៃបឹងតាមុខឬបឹងកបស្រូវស្ថិតក្នុងរាជធានីភ្នំពេញសម្រាប់កាត់ផ្ទៃដីបឹងតាមុខចំនួន3ទីតាំងដែលមានទំហំជាង13ហិកតាធ្វើដើម្បីធ្វើអនុប្រយោគទៅឲ្យជាងទ្របសម្បត្តិឯកជនរបស់រដ្ឋប្រគល់ឲ្យអគញាលាញ់ភារាធ្វើជាកម្មសិទ្ធិលោកហ៊ុនសែនបញ្ជាក់ក្នុងអនុក្រឹត្យថាទីតាំងទី1ស្ថិតក្នុងសង្កាត់គោករកាមានទំហំផ្ទៃដីជាង6ហិកតា ទីតាំងទី2ស្ថិតក្នុងសង្កាត់គោករកាដដែលមានទំហំផ្ទៃដីជាង15ហិកតាសំទុះ5ហិកតានិងទីតាំងទី3ស្ថិតក្នុងសង្កាត់ពុនសាំងមានទំហំផ្ទៃដីជាង9 A ដោយគិតជាសរុបមានចំនួន13ហិកតា3 A និង729សង់ទី A ដែលទីតាំងទាំង3ខាងលើនេះស្ថិតនៅក្នុងខណ្ឌប្រែកភ្នៅរាជធានីភ្នំពេញដូចគ្នាបังតាមោកឬបังកបស្រើមានផ្ទៃដីសរុបជាង3000ហិកតាជាអាំងស្តុកទឹកកខ និងរំដោះទឹកចេញពីរាជធានីភ្នំពេញហើយបឹងមួយនេះត្រូវបានរៀបចរចាថាវិបាលចេញអនុក្រឹតនៅដើមខែកុម្ភៈឆ្នាំ2016កំណត់ជាបឹងធម្មជាតិមួយសម្រាប់ជាសម្បត្តិសាជារណៈរបស់រដ្ឋនៅថ្ងៃទី23ខែសីហាឆ្នាំ2017ក៏ឡងតើលោកហ៊ុនសែនបានអះអាងថាបឹងតាមុខមិនត្រូវឲ្យបាត់ជាដាច់ខាតព្រោះបឹងកອບស្រូវមួយនេះគឺជាធារទឹកមួយដែលសំខាន់ណាស់សម្រាប់បញ្ចៀសទឹកពីទីក្រុងភ្នំពេញដូច្នេះបឹងតាមុខ មានតែធ្វើឲ្យជ្រៅມັນអាចឲ្យរែកបានទេហើយប្រសិនបើបឹងនេះរែកនឹងធ្វើឲ្យជន់លិចផ្ទះពលរដ្ឋក្នុងទីក្រុងជាមិនខានឡើយលើសពីនេះទៀតបឹងតាຫມោកគឺជាបឹងធម្មជាតិដែលរត់ត្រូវតែការពារបំផុតផងដែរព្រោះតែចាប់តាំងពីឆ្នាំ2018រហូតមកផ្ទៃបឹងតាຫມោកសរុបជាង2000ហិកតាត្រូវលោកហ៊ុនសែនកាត់ជ្រៀវនិងដោះដូរទៅឲ្យស្ថាប័នរដ្ឋក្រុមហ៊ុនឯកជននិងបុគ្គលឯកជនមួយចំនួនដែលគេដឹងថាជាអ្នកមានលុយមានអំណាច សម្រាប់សាងសង់អគារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងដើម្បីប្រកបជីវកម្មរបស់ពួកគេរៀងៗខ្លួន។ជាក់ទៅនឹងករណីបែងដីរដ្ឋឲ្យបុគ្គលឯកជននឹងក្រុមមនឯកជននេះអុកញ៉ាដែលជាមនុស្សចិត្តស្និតនឹងលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនជាច្រើនអ្នករួមទាំងសាច់ញាតិនិងកូនបង្កើតរបស់គាត់ផងបានទទួលដីរដ្ឋជាច្រើនរយហិកតាធ្វើជាកម្មសិទ្ធិដោយជាអ្នកស្រីហ៊ុនម៉ាណាអ្នកស្រីហ៊ុនម៉ាលីអុកញ៉ាពុងខៀវឆៃអុកញ៉ា 경제ភាព하위푸옥냐ជឹងសុខុនធិរីកូនស្រីជីពូ옥냐ត្រីភិបនិក옥냐លីយ៉ងផាត់ជាដើមសុទ្ធតែមានចំណែកទទួលបានដីរ៉តទាំងនោះធ្វើជាកម្មសិទ្ធិក្នុងម្នាក់ៗរាប់រយហៃតាទាំងនៅទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានាទាក់ទងនឹងបញ្ហានេះកាលពីអំឡុងឆ្នាំ2022ប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចធ្លាប់រិះគន់អំពីការលុបបង្កតាមុកនេះជាញឹកញាប់ដែរ លោកប JECTA កាលពីមុនបឹងមានច្រើនទោះជាលុបខ្លះក៏មិនអីដែរតែឥឡូវបឹងនៅសល់តិចដូចជាបឹងតមុកជាដើមដូច្នេះតើមានមោទនភាពអ្វីនឹងលុបបឹងទាំងនោះប៉ុន្តែដោយសារការរិះគន់នេះមន្តសុខទូចក៏រងដល់ការព្រមមានពីក្រុមគ្រួសារលោកហ៊ុនសែនយ៉ាងចាស់ដៃផងដែរជាពិសេសគឺលោកហ៊ុនសែនបានព្រមមានលោកសុខទូចដោយផ្ដាល់តែម្ដងចំពោះរឿងនេះ អង្គការសមាគមធាងថោតបានចេញសេចក្តីរីការកាលពីថ្ងៃទី28ខែតុលាឆ្នាំ2023នេះថាក្តត្រឹមខែកក្ដាឆ្នាំ2023បឹងតមុកឬបឹងកបស្រូវដែលមានទំហំជាង3000ហិកតានោះត្រូវបានកែសម្រួលពីទ្របសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្របសម្បត្តិឯកជនរបស់រដ្ឋព្រមទាំងបានប្រគល់ឲ្យបុគ្គលឯកជននិងស្ថាប័ននានាចំនួន70លើកហើយអង្គការដរដាលនេះបញ្ជាក់ថាដោយសារតើការកាត់ឈើនេះ វាបានធ្វើឲ្យផ្ទៃដីបឹងតាមកបាត់បង់អស់ជាង2000ហិកតានៃផ្ទៃដីសរុបបឹងដ៏ធំមួយនេះដែលបានរំកិលចូលទៅក្នុងប្លង់គូលត្រូវរក្សាទុកដែលជាហេតុឈានទៅរកកាបាត់បង់បឹងនេះទាំងស្រុងនេះពេលអនាគតផងដែរគណៈផ្ទៃដីដែលនៅស ਾਲ សប្តាហ៍ថ្ងៃមានប្រមាណតែ23%ទៀតបนาะលោកណាននេះជាទីមិត្តរីលោកណាននេះអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកឲ្យបានដោយចូលទៅកាន់គេហទំព័ររបស់យើង ត <S preachers> ាមអាស័យដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាស័យដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសាព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយត្រួតត្រងដល់កម្មវិធីផ្សាយរបស់យើងដោយចុចតាមអាស័យដ្ឋាន www.cambodiadaily.com slash donate សូមអគុណនាយករដ្ឋមន្ត្រីតោត្រកូលថ្មីលោកហ៊ុនម៉ាណែតលើកឡើងថាទិវានយោបាយឆ្នះឆ្នះនឹងការបញ្ចប់សង្គ្រាមនៅកម្ពុជាដែលប្ររពោលឡើងនៅថ្ងៃទី29ខែធ្នូគឺមាននៃមានអតន័យស្មើនឹងទិវាសន្តិភាពដូចនោះដែរដែលរដ្ឋាភិបាលរបស់លោកត្រូវតែធានាកុំឲ្យប្រទេសកម្ពុជាវិលទៅរកស្ថានភាពសង្គ្រាមវិញដូចកាលពី40ឆ្នាំមុនឲ្យបានជារាច់ខាត លោកហ៊ុនម៉ាណែតបានលើកឡើងក្នុងពិធីសម្ពោធប្រព័ន្ធពហុទឹកកខ្វក់ក្នុងរាជយាធិនីភ្នំពេញកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2023នេះថាផលលៀបដែលកើតមាននៅកម្ពុជាដល់សប្តាហ៍ថ្ងៃនេះគឺមានការបញ្ចប់សង្គ្រាមកាលពី25ឆ្នាំមុននាំឲ្យមានការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាបន្តបន្ទាប់លោកបន្តថានៅសល់តែពីថ្ងៃទៀតប៉ុណ្ណោះកម្ពុជាត្រូវប្រារព្ធខួបអនុស្សាវរីយ៍លើកទី25 ໃນការສຳຫຼວດບ້ານໃນນະໂຍບາຍຊ្នាក់ໆມັນການບັນຈົບສົງຄາມໃນກຳປູເຈຍກາລະປີថ្ងៃທີ29ខែຖຸឆ្នាំ1998ລູກນິຍົມລັດຖະມົນຕີໄທຮູບນີ້ເລືອກຫຼັງວ່າປະເທດກຳປູເຈຍ grpc ທີ່ກາງແລງຄືສຸດແຕ່ຮອງໃນຕົກຮອງຕົກដោយសារສົງຄາມពលរដ្ឋເຮົາໃນເວທີຊຸຈອດກາລະປີຈຳນວນຄຫຼາຍກໍຮ້ອງແລະນີ້ຈະ សច្ចភាពនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាដែលមនុស្សគ្រប់គ្នាត្រូវចងចាំនិងត្រូវជឿវិងកុំអោយប្រវត្តិសាស្ត្រដ៏ជូរចត់នេះត្រឡប់មកកើតមានម្ដងទៀតលើកទឹកដីកម្ពុជារបស់ខ្លួនអោយសោះលោកហ៊ុនម៉ាណែតបញ្ជាក់ថាការលើកឡើងពីប្រវត្តិសាស្ត្រប្រវត្តិសង្គ្រាមកាលពីអតីតកាលរបស់លោកនៅពេលនេះគឺដើម្បីអោយពលរដ្ឋខ្មែរចងចាំអំពីប្រវត្តិសាស្ត្រហើយប្រៀបធៀបមកដល់ពេលបច្ចុប្បន្នថាតើកម្ពុជាបានដើរដល់ចំណុចណាហើយហើយក៏ដើម្បីអោយពលរដ្ឋមើលឃើញ ពីមោទនភាពថាខ្មែរបានរួបរวมសាមគ្គីកសាងប្រទេសដែលខ្ទេចខ្ទាំក្នុងភ្លើងសង្គ្រាមរហូតបានរីចម្រើនមកដល់ចំណុចនេះទោះបីមិនបានដូចមហាប្រទេសនៅលើសកលលោកក៏ដោយការអះអាងរបស់លោកនយោរដ្ឋមន្ត្រីខ្មែរបែបនេះធ្វើឡើងដំណើរពីរដ្ឋធម្មភាលក្រមការដឹកនាំនៃប្រជាជនកម្ពុជាដែលមានលោកហ៊ុនសែនជាមេដឹកនាំនិងប្រមុខទិវាគូបអនុសាវរីលើកទី25នៃនយោបាយឆ្នះឆ្នះនឹងការបញ្ចប់សង្គ្រាមនៅប្រទេសកម្ពុជានៅចុងខែធ្នូឆ្នាំនេះ កណាផប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនបានចាត់ទុកថ្ងៃទី29ខែធ្នូ1998ជាថ្ងៃបញ្ចប់នូវភ្លើងសង្គ្រាមដែលបានឆាបឆេះអស់រយៈពេលជាច្រើនឆ្នាំនៅក្នុងប្រទេសកម្ពុជាក្រោមហេតុផលថាថ្ងៃទី29ខែធ្នូ1998នេះគឺជាថ្ងៃដែលអង្គការចាត់តាំងខ្មែរក្រហមបានរលាយបែកបាក់ពីទឹកដីប្រទេសកម្ពុជាក្រោមនយោបាយឆ្នះឆ្នះរបស់លោក កាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2023មេដឹកនាំខ្មែរក្រាញអំណាចជាង4ទសវត្សរ៍លោកហ៊ុនសែនណែនាំមន្ត្រីក្រមអាវាទរបស់ខ្លួនថាថ្ងៃទី29ខែធ្នូ1998គឺជាថ្ងៃជោគជ័យនៃនយោបាយឆ្នះឆ្នះរបស់លោកក្រៅប្រទេសកម្ពុជាកើតមាននៅចំនួនបែកបាក់ជាតិតាំងពីឆ្នាំ1473ដែលគិតមកទល់នឹងពេលនេះគឺមានរយៈពេលជាង5សតវត្សឬ500ឆ្នាំទៅហើយនោះ អ្នកសង្កេតការមើលឃើញផ្ទុយពីអ្នកនយោបាយអះអាងបែបនេះព្រោះស្រុកខ្មែរក៏មានបរទេសឆ្លៀនពៀនហើយសប្តាហ៍ថ្ងៃក៏មិនតើណរួមរោមគ្នានៅឡើយដែរលោកខុនសែនអះអាងថាឆ្នាំ1998គឺជាឆ្នាំដែលបញ្ចប់បានសង្គ្រាមលືទឹកដីកម្ពុជាជាលើកដំបូងក្នុងប្រវត្តិសាស្ត្រដែលមិនធ្លាប់មាននិងបាននាំមកនៅសុខសន្តិភាពរហូតដល់សប្តាហ៍ថ្ងៃទោះជាបែបនេះក្តីអ្នកនយោបាយនឹងជាប្រធានវេជ្ជការបុរាណលោកកឹមសុខ ប្រាប់សារព័ត៌មានដេកកម្ពុជាដេលីនៅថ្ងៃនេះថានយោបាយឆ្នះឆ្នះរបស់លោកហ៊ុនសែនមិនមែនជាវិធីបញ្ចប់សង្គ្រាមនិងរកសន្តិភាពឲ្យប្រទេសកម្ពុជាទេប៉ុន្តែជាល្បិចកលដើម្បីគ្រប់គ្រងអំណាចផ្ទាល់ខ្លួនប៉ុណ្ណោះព្រោះថាការដឹកនាំជាង40ឆ្នាំរបស់គាត់បានប្រព្រឹត្តអំពើខិតកម្មនីតិរដ្ឋនិងភៀតកម្មប្រជាធិបតេយ្យយ៉ាងធំធេងដែលបានបង្កើតឡើងក្រោយកិច្ចប្រជុំប្រាស្រ័យសន្តិភាពទីក្រុងប៉ារី1991 លោកគំសកលោកឡាងថាបន្ទាប់ពីលោកហ៊ុនសែនឡើងកាន់អំណាចក្រោយវៀតណាមលើកបន្តគាត់មិនបានមិនអាចដឹកនាំរកការបង្រួបបង្រួមបង្រួបរួមជាបានទេគឺមានតែសម្រាប់អ្នកនយោបាយខ្មែរនិងពលរដ្ឋខ្មែរខ្លួនឯងតែប៉ុណ្ណោះនៅមុនពេលមានកិច្ចប្រជុំព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991ប៉ុន្តែនៅពេលដែលកិច្ចសន្យាអន្តរជាតិមួយនេះបានបង្កើតឡើង ទើបកម្ពុជាចាប់ផ្ដើមមានការចរចាពីក្រុមភៀកគីនិងអាចបញ្ចប់នៅចំនួនប្រដាប់អาวុធផ្ទៃក្នុងជាតិរបស់ខ្លួនរហូតពេលនេះ។សូមបញ្ជាក់ថារដ្ឋាភិបាលក្រុងហាណូយបានប្រើវិធីផ្ទៃសង្គ្រាមឆ្លៀនពៀនទៅជាចំបាំងគ្នាឯងខ្មែរនិងខ្មែរឬសង្គ្រាមស៊ីវិលដោយប្រើក្រុមលោកហ៊ុនសែន។អ្នកវិភាគអังกฤษរូបនេះបញ្ជាក់ថាលោកហ៊ុនសែនអួតថានយោបាយឆ្នះឆ្នះរបស់គាត់ចាប់ផ្ដើមពីអំឡុងឆ្នាំ1996។ នឹងបញ្ចប់នៅឆ្នាំ1998គឺមានរយៈពេលតែ2ឆ្នាំប៉ុណ្ណោះដូច្នេះបើគាត់ពិតជាមានសមត្ថភាពបែបនេះមែនហេតុអ្វីគាត់មិនប្រើនយោបាយឆ្នះឆ្នះពីឆ្នាំ1985ដែលវៀតណាមលើកបន្តមកអឺដើម្បីបញ្ចប់សង្គ្រាមនៅឆ្នាំ1987តែម្ដងទៅចាំបាច់ទុកឲ្យសង្គ្រាមនៅប្រទេសកម្ពុជាអូសបន្លាយរហូតមានកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារី1991ធ្វើឲ្យ លោកកឹមសុកបញ្ជាក់ថាការអូដអាងអំពីនយោបាយឆ្នេះឆ្នេះគ្រាន់តែជាវិធីធ្វើប្រជាពិធដើម្បីបំភ្លៃការពុតនិងមានចេតនាលុបបំបត្តិកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991ដើម្បីកេងចំណេញនយោបាយរបស់គាត់ទៅវិញទេដូច្នេះការលើកឡើងរបស់លោកហ៊ុនហ៊ុនម៉ាណែតបែបនេះគ្រាន់តែបង្ហាញអំពីការមិនយល់ដឹងរបស់គាត់ឬជាចេតនាលើកតម្កើងឪពុករបស់ខ្លួនទាំងបំភៀនការពុតតែប៉ុណ្ណោះ ក្រមអង្គការសង្គមស៊ីវិលចំនួន17ស្ថាប័នដែលធ្វើការក្នុងវិស័យកាងារជំរុញឲ្យក្រសួងកាងារនិងបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបអសសពង្រឹងសេវាបេឡាជាតិសន្តិសុខសង្គមឲ្យមានប្រសិទ្ធភាពតម្លាភាពនិងការទទួលខុសត្រូវបន្តពីរោគឃើញថាការប្រើប្រាស់សេវាបអសសនៅមានភាពខ្វះចន្លោះនៅថ្ងៃទី25ខែធ្នូឆ្នាំ2023នេះអង្គការសមាគម សហព័ន្ធនិងសហជីពដែលធ្វើការក្នុងវិស័យកាងងារបានដាក់សំណើរួមគ្នាជំរុញឲ្យក្រសួងកាងងារពង្រឹងសេវាបេឡាជាតិសន្តិសុខសង្គមឲ្យមានប្រសិទ្ធភាពតាម la ភាពនិងការទទួលខុសត្រូវតាមរយៈសំណើចំនួន22ចំណុចសំណើទាំង22ចំណុចនេះគឺអង្គការសង្គមស៊ីវិលស្នើឲ្យប.ស.ស.ចុះបញ្ជីសមាជិកសម្រាប់ក្រុមហ៊ុនតូចតូចមកការបន្តដែលស្ថិតក្នុងវិស័យសំណងកសិកម្មសេវាកម្ម សប្បកម្មកាយច្នៃដែក law អិដ្ឋនឹងផ្នែកនេសាទព្រមទាំងអ្នកធ្វើការតាមផ្ទះកម្មគកក្រៅប្រព័ន្ធនឹងកសិកអង្គការសង្គមស៊ីវិលបានលើកឡើងថាពាក់ព័ន្ធនឹងវិស័យសុខាភិបាលពួកគេស្នើឲ្យបោះអសសសហការជាមួយក្រសួងសុខាភិបាលដើម្បីពង្រឹងលឺគុណភាពសេវាវិជ្ជាបាលគុណភាពថ្នាំពេទ្យ បន្ទប់ព្យាបាលនឹងការទូទាត់សំណងឲ្យមានតម្លាភាពនឹងស្នើឲ្យបអសសផ្ដាល់កញ្ចប់វិនិតសុខភាពដល់សមាជិកបអសសយ៉ាងតិចចំនួន4ដងក្នុងមួយឆ្នាំប្រពុំនោះដែរលើកឡើងថាចំពោះបុគ្គលស្វ័យនិយោជដែលជាសមាជិកគ្រួសារត្រូវបានសហជីពស្នើឲ្យរដ្ឋាភិបាលជួយបង់50%និងស្នើឲ្យរដ្ឋាភិបាលចុះបញ្ជីពលរដ្ឋចំណាក់ស្រុកនៅក្រៅប្រទេសចូលរួមក្នុងបអសសដែរ ចំណែកស្រ្តីនៅក្នុងនឹងក្រៅប្រព័ន្ធត្រូវទទួលបានប្រាក់លំហែមេត្តាភាព120%ពីបអសសបន្តពីពួកគេបងភាកាទៀនចាប់ពី6ខែឡើងទៅអ្នកនាងភ ieck ក្រសួងកាងារលោកកាតាអនបានប្រាប់សារព័ត៌មានក្នុងស្រុកឲ្យដឹងថាតំណាងក្រសួងបានទទួលនូវសំណើរបស់ក្រុមអង្គការសង្គមសមាគមសហជីពទាំង17នោះរួចហើយក្រសួងកាងារនឹងពិនិត្យរាល់សំណើទាំងអស់ដែលបានដាក់ស្នើមក ប្រធមដដាលបន្តថាចំពោះសំណើដែរក្រសួងពាណិជ្ជកម្មឃើញថាអាចទទួលយកបានក្រសួងនឹងអនុវត្តតាមគោលការណ៍ឲ្យបានខ្ជាប់ខ្ជួនចំណែកឯសំណើដែរហោះពីសមត្ថភាពរបស់ក្រសួងកាងាគឺផ្ទុយពីច្បាប់កាងាក្រសួងនឹងមិនយកមកអនុវត្តទេសេចក្តីរាយការណ៍របស់សសរបានលើកឡើងថាគិតត្រឹមខែធ្នូឆ្នាំ2023បសសបានចុះកិច្ចប្រំពៃជាមួយមូលដ្ឋានសុខាភិបាលសរុបចំនួន1530មូលដ្ឋានសុខភាព សហការភិបាលនៅទូទាំងប្រទេសដែលក្នុងនោះមូលដ្ឋានសហការភិបាលសាធារណៈឬមន្ទីរពេទ្យរដ្ឋមានចំនួន1395និងមូលដ្ឋានសហការភិបាលឯកជនមន្ទីរពេទ្យឯកជនមានចំនួន135បច្ចុប្បន្នសហគ្រាសក្នុងគណៈកម្មការដែលបានចុះបញ្ជីការជាមួយបេឡាជាតិសន្តិសុខសង្គមមានសរុបមានចំនួនសរុបជាង21ម៉ឺនសហគ្រាសនិងមានសមាជិកប្រើប្រាស់សរុបជាង3លាន1 400នាក់ ក្នុងនោះសមាជិកជាស្រីមានចំនួន1.7 400នាក់លោកលាននេះជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិមេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនប្រកាសឲ្យបាក់ពលកករបស់លោកពនលឿនការត្រៀមលក្ខណៈសម្រាប់សង្គ្រាមក្នុងនោះមានទាំងគណៈវិទ្យុនុយក្លេអែរឬប៉ារម៉ាណូទីក្រុមខ្ញុំយ៉ាងផងដែរ នេះបើតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA ដែលដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន RFP នៅថ្ងៃប្រហស្ទី28ខែធ្នូនេះការប្រកាសរបស់លោកគីមជុងអ៊ុនធ្វើឡើងនៅឯកិច្ចប្រជុំចុងឆ្នាំរបស់បកប៉ុលកូរ៉េដែលជាទីដែលលោកត្រូវបានគេរំពឹងថាអាចនឹងប្រកាសដាក់ចេញគោលនយោបាយកលឹសសម្រាប់ឆ្នាំ2024តាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA នៅអំឡុងកិច្ចប្រជុំនោះលោក கி មចុងអ៊ុនបានស្នើឲ្យបកកាន់អំណាចតែមួយគត់នៅកូរ៉េខាងជើងនេះពនលឿនការត្រៀមលក្ខណៈសម្រាប់សង្គ្រាមលឺគ្រប់វិស័យទាំងអស់ក្នុងនោះមានទាំងអាវុធនុយក្លេអ៊ែឬបរមាណូនិងការពីនិងការពីប្រជាជនជាមួយគ្នានេះលោក கி មក៏បានបញ្ជាក់ថាស្ថានភាពយោធានៅលើជ្រោយកូរ៉េកំពុងស្ថិតនៅក្នុងសភាពកាន់តែយ៉ាប់យ៉ឺនដោយសារតែសកម្មភាពអរិភាពមិនធ្លាប់មានពីสหរដ្ឋអាមេរិកចំពោះកូរ៉េខាងជើងនៅដបននេះ ប៊ីសាប់រាមុនលោកគឹមជុងអ៊ុនបានប្រមានថាទីក្រុងភីយ៉ងយ៉ាងនឹងមិនស្ទាក់ស្ទើរឡើយក្នុងការប្រើអាវុធនុយក្លេអ៊ែរប្រសិនបើសត្រូវរោគរឿងកូរ៉េខាងជើងដែលមានអាវុធនុយក្លេអ៊ែរការប្រមាននេះកើតមានឡើងក្រោយសហរដ្ឋអាមេរិកបញ្ជូននាវាមួយទឹកដែលដើរតាមពុលនុយក្លេអ៊ែរនិងបំពាក់ដោយមីស៊ីលបាលីស្ទិកមួយគ្រឿងទៅកាន់មូលដ្ឋានតបជើងទឹកក្នុងទីក្រុងពូសាននៃប្រទេសកូរ៉េខាងត្បូងបន្ទាប់ព្រមទាំងការដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែកធុន B B1B B1B អាមេរិកកាំងចូលរួមក្នុងសម្ព័ន្ធយុទ្ធជាមួយកូរ៉េខាងត្បូងនិងជប៉ុនផងដែរនោះប៉ុន្តែការដែលលោក கி មជុងអ៊ុនប្រកាសឲ្យមានតបត្រៀមធ្វើសង្គ្រាមនៅពេលនេះកើតឡើងបន្ទាប់ពីប្រទេសកុម្មុយនិស្តប្រាច់ការមួយនេះបានបាញ់មីស៊ីលផ្លោងអន្តរាគ្វីប ballistic ហៅកាត់ថា ICBM ដល់ទៅ2គ្រាប់ដែលហោះឆ្លងចូលក្នុងសមុទ្រជប៉ុនបាននាំឲ្យសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនរួមគ្នាធ្វើសម្ព័ន្ធយុទ្ធតបអាកាសគំរាមក្រុងភียงយ៉ាង កូរ៉េមួយខែមុនមេដឹកនាំប្រជាការកូរ៉េក្នុងជើងរូបនេះបានបញ្ជាឲ្យផលិតអាវុធនុយក្លេអែរថែមទៀតក្រោយពីអាវុធនេះបានដាក់ចូលក្នុងរដ្ឋធម្មនុញ្ញយោងតាមទីភ្នាក់ងារព័ត៌មានមជ្ឈមបកកូរ៉េ KCNA លោកគីមជុងអ៊ុនបានចេញបទបញ្ជាដូចនេះគឺក្រោយពីសភាប្រជាជននៃប្រទេសប្រជាការមួយនេះបានអនុម័តបញ្ចូលឋានៈប្រទេសជាមហាអំណាចនុយក្លេអែរទៅក្នុងរដ្ឋធម្មនុញ្ញជាផ្លូវការលោកគីមជុងអ៊ុនបានហៅ អវុធនុយក្លេអ៊ែរកូរ៉េខាងជើងថាជាឧបករណ៍មួយដែលទូជាយ៉ាងសំខាន់ប្រឈមមុខនឹងមហាអំណាចสหរដ្ឋអាមេរិកដែលជាប្រទេសនុយក្លេអ៊ែរធំបំផុតមួយដែរនៅលើពិភពលោកយោងតាមប្រភព KCNA លោកគឹមជុងអ៊ុនបាននិយាយថាគោលនយោបាយកសាងกองកម្លាំងនុយក្លេអ៊ែរកូរ៉េខាងជើងត្រូវបានបញ្ចូលជាអជិត្រ័យជាមូលដ្ឋានច្បាប់របស់រដ្ឋដែលគ្មានណាម្នាក់អាចល្មើសឬបំពានបានឡើយ ជាមួយគ្នានេះលោកគឹមចំអ៊ុនក៏បានបរិហារសហរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនដែលលោកថាបានបង្កើតសម្ព័ន្ធភាពយោធាត្រីភាគីហើយជាលក្ខៈផលចំក្រោយអ្វីដែលលេចជារូបរាងគឺអង្គការ NATO នៅក្នុងតំបន់អាស៊ីដ៏គ្រោះថ្នាក់បំផុតទាំងសហរដ្ឋអាមេរិកទាំងកូរ៉េខាងត្បូងនិងជប៉ុនបានថ្កោលទោសរបបទីក្រុងភីយ៉ងដែលដាក់នុយក្លេអ៊ែអាវុធនុយក្លេអ៊ែនៅក្នុងរដ្ឋធម្មនុញ្ញរបស់ខ្លួនថ្លែងទៅកាន់មហា អង្គមហាសន្និបាតអង្គការសហប្រជាជាតិលើកទី78កាលពីខែកញ្ញាលោកអានតូនីអូគូទែរេសអគ្គលេខាធិការនៃអង្គការពិភពលោកនេះបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងថាពិភពលោកអាចអស់លទ្ធភាពក្នុងការកាត់បន្ថយការអាស្រ័យភ័យនិងការផលិតអាវុធនុយក្លេអ៊ែរហើយពិរុសប្រទេសដែលមានសមត្ថភាពផលិតអាវុធបល្លាយលោកនេះកាន់តែបន្តថែមការផលិតអាវុធនេះច្រើនថែមទៀតមិនតែប៉ុណ្ណោះលោកព្រមានថាការគម្រាមបង្កអង្រ្គាមដោយការប្រើអាវុធនេះ ក៏មានកាន់តែខ្លាំងខ្លាឡើងដែរកូរ៉េខាងជើងបានធ្វើតេស្តអាវុធនុយក្លេអែរចំនួន6លើករួចមកហើយចាប់តាំងពីឆ្នាំ2006ហើយកាលពីឆ្នាំ2022កន្លងទៅសភាកូរ៉េខាងជើងបានអនុម័តច្បាប់មួយដោយប្រកាសទទួលស្គាល់ដោយខ្លួនឯងថាកូរ៉េខាងជើងជារដ្ឋមានអាវុធនុយក្លេអែរដែលលោកគីមនិយាយថាប្រទេសរបស់លោកពិតជាមានអាវុធប្រភេទនេះមែនតែយោងតាមការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញគឺច្បាប់កម្ពុជាប្រទេសនេះបានអនុញ្ញាត ទៀតផងឲ្យកងទ័ពរបស់ខ្លួនបើកការវាប្រហារដោយប្រើអាវុធនុយក្លេអ៊ែរឬប៉ារ៉ាម៉ាណូនៅក្នុងករណីចាំបាច់អាវុធនុយក្លេអ៊ែរគឺជាកម្មករសំទុះគឺជាឧបករណ៍បំផ្ទុះដល់ធម៌បំផុតហើយពិភពលោកក៏ចាត់ទុកថាជាអាវុធដ៏សាហាវបំផុតឬអាចហៅថាជាអាវុធប្រឡាយលោកក្រុមភ្យង្សយ៉ាងបានព្រមៀនថាមីស៊ីលអន្តរជាតិបាលីស្ទិក ICBM ដែលបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរគឺវាអាចបាញ់ដល់គ្រុបរដ្ឋទាំងអស់ក្នុងសហរដ្ឋអាមេរិក លោកនានីងជាទីមេត្រីលោកនានីងបាទស្វាយរត់កំពង់ហ្វេសប៊ុករបស់យើងតាមអាស័យដ្ឋាន www.facebook.com/svietopiaofavourkh <coughs> so britannic ជាក�បដកំពង់ជីវិតទី2ដោយសារព័ត៌មាន Cambodia Daily ឬកព័ន្ធអ៊ីនធឺណិតដែលយើងនឹងនាំមកជូនលោកនានីងនៅព័ត៌មានទាន់ហេតុការណ៍ស្រីរាយការណ៍លម្អិតបទវិភាគនិងវិទ្យាសួរដេញដោនានីងពាក់ព័ន្ធនឹងស្ថានភាពនយោបាយយោធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំខេឡានិងកម្មវិធីជាច្រើនទៀត សារព័ត៌មានខ្មែរដេលីសារព័ត៌មានអៃគ្រីដែលបានរាល់នឹងតាមតាមបកតវិគីវិជីវសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចប្រដានគ្រប់ក្នុងទឹះដៅធ្វើវិធិបទធានផលយុត្តិធម៌សង្គមហើយមិនថិតក្រោមអតិពលបុគ្គលក្រុមបាក់ឬពួកណាមួយនោះឡើយលោកនាងជាទីមេត្រីយើងខ្ញុំសូមអរគុណលោកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្តាប់នឹងទស្សនារកម្មវិធីផ្សាយសារព័ត៌មានខ្មែរដេលីតាមបណ្ដាញសង្គម Facebook យើងនៅក្រុមមួយជួបដូនឹងជាអ្នកដែលថៃស្អែកប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ឬបាល់សូមសរសេរទៅកាន់កម្មវិធីខ្សែបស់យើងតាមអសា័យឋាន www.facebook.com/philadelphiaforfavorkh សូមជួបលោកអ្នកទាំងអស់បានប្រកបតែស្គរសុខស្គរីចម្រើនគ្រប់ទីវិរីត្រីសូមជម្រាបលា